ơiสมัยนี้ให้นักปราบมันก็จับนักเฟิร์สเตี้ยไว้เคยไปอันนั้นมันนักกลางแต่กับวิสันเฮ้ยโอ้ยช่วยช่วยโอ้ยสนาให้แต่อันปีไปล็อกไปจอดรู้โอ้ยยำชิดใส่ยาหอกบูนยาไอบิแคลงกับมอดแคลงยาใส่หอกบูนนั่นนี่อันตะจิกมาในกลายแต่แล้วมันยังไงเธอไอ้นั่งอุ้ยใส่ไงทมไหมหรอไงปอนไปกลับมาดอมันเบย์เหรอฝึกแกร่ให้แมนสุบนเอาเมนจุกมวยนะสลังอ่อนเตมันเมนมอนเตน่ามาจังบ้องเอ้ยโอ้ยเชียงตลาดอ้อยอ๋อไอ้มีจุกนี่ยืดเอาไปเจ้าให้แคลงแคลงเอากระบามาเนี่ยฉลาดจีกระบาไงมวยนะโอ้ยสบายแคลงไปคลายังลุยเสือดอกบอลเนี่ยภูมิอยู่แต่ต่างเราคงยิ้มยังจีเจ้าใส่กินน้ำหอมเฮ้ยเวลาเจอแล้วจะđánh vai zombie anh nhà ban lui chứ nào mình nhá mà đây ngày lên ngày công trang lên là việc tìm mùi anh cặp ngay lui bột anh không nghe ngáp thật what the anh mẹ là ngon đấy vậyมาเปลี่ยนมาขยำโหลดโหลดมาเองอุ้ยเลยนั่นยังอ่ะเทนเทมไม่ตุกบานปันนังชอบบ่าเพลิงมีหนังแสบให้ยกบอเทนเทโจเตอร์ประตูได้ปะจ่อยใช่ไงนี่มันช่วยคณิตสตุตรายมันตัดสิบายให้สิการทรายมาหน่อยเหรอยุกฮะแคลไปจานแคลให้มิงแก๊บต้องมาปีนาเด็ดโอ้ยงานนี้ยังทำการเช็ดทองตักหอกบวนจมูกนังลาวาหอกบวนไอ้แคลงไอ้เมียดอกบอลอ้าวไอ้ตัดดูนะกระดาษไม่หนึ่งเองแม่ไงพักแต่ไซเอ๊ะnàng mấy cái kệ đằng này mà đó là ta mặt đằng vòn cho ta tan chăng anh chắc này cái chỉ bị thi thôi ca mà giấy không thôi bụng trời clean có clean có on này có mặt đa xuôi kê bị giặt tè sần lọc anh sao đo là tái xây cái nào không hay xây cái còn là mà lấy khôngธรรมดายกพีเอ็กได้ยกแต่กับมีนักบ้านได้ดิปโกลหรอเฮ้ยกระหามđó lấy mẹ emร้อนในการไปอัปเดตมาไว้เอามีอะไรช่วยได้รอยทำไอ้หมอจังตอนเวียเคยในคลองปรายอะไรเอ้ยเนี่ยโยมีเอ็มร้อนให้ได้รอยอันเฮ้ยมีใครจะชอบไอ้กลมตะดามขึ้นเนี่ยแต่เละจอกสั้นแปลงจุดนี้กระทงไว้คำเธอกล่าวลองแบบปนนันไหนอันปอนเวสันเดี๋ยวเสือซ้ำโดยได้ทมมาวิซีอยู่บนกล่าวเลยนี่สุดบัวกลุ่มได้กันลองนะจริงกระบาดวิดีโอที่งานนี้เราทำการบอสเสียตัวปิดไม่ได้บอสโนว์แมนจมูกนั่งสเกเลตันจมูกฐานะเก็บบ้านชนะนะเก็บยาปากกาสโนว์แมนมวยมายังเคยจำเมื่อทำแบบบ้านกันเนี่ยจุ๊ยมาเสียหนูฮะให้หุ่ยมีแอนด์แมนนั่งเก็ตให้แคลงดูตักขนมพลอกมันแมนตะเลเต้ให้แคลงเนี่ยไอไม่ทงตักเอาไอเนียงไปในอาชีพได้หัวน้องชีดใส่นะเฮ้
មីនេះខ្ពើមយកបាញ់ដល់ថ្នាក់បាញ់ចោលចឹងបណ្ដោយហាអញទៅដល់លើហ្នឹងឯងចាំមើលពីឡើងមកបានទៀតអត់មីនេះធ្វើស្អីទៀតឯងឃ្លាំងធ្វើស្អីទៀតឯងនាងអើយហើយបញ្ហាចម្បងក្នុងការដើរម៉ាញរបស់យើងគឺយើងតាមវិញភ្លើពេលចូលមកដល់ក្នុងខេវដូច្នេះថាបញ្ហាធំមួយទៀតនោះគឺអស់ទៀនអូ my god ធ្វើម៉េចហើយអញស៊ីទៀននឹងបណ្ដោយមើលនេះក៏ជាវិធីដោះស្រាយបញ្ហារបស់យើងដែលយើងគ្រាន់តែលេបទៀនចូលក្នុងពោះទៅខ្លួនរបស់យើងនឹងភ្លឺឲ្យដើរម៉ាញដោយ free បាញ់បាអស់ថ្វាច់ទេព្រងរੂខ្ញុំជាកូនស្រីអ្នកនេសាស្អីនឹងឃ្លាំងហើយលឺហើយមករងយប់អញងុយដេកខ្លាំងហ៎ធ្វើស្អីវាហ្នឹងអូលឺចក្លឺអាចមែនតែឃ្លាំងពិភពលោកនេះអ្វីដែលគេធ្វើមិនបានថ្ងៃធ្វើបានតែអស់ហ្មងអញនិយាយតាមត្រង់ហ្មងថ្ងៃងល់អញតែShine bright like a diamond Shine bright like a diamond ថ្ងៃយកឈើទៅកាប់ចឹងថ្ងៃខាតជិះម្ដាយឡើងហើយយកចដាញគឺជាច្រើនខ្ញុំកន្លងចដាភ្លើងបបាក់ចិត្តដែលឡើងភ្នំដល់ជើងសួស្តីអ្នកគ្នាថ្ងៃនេះខ្ញុំធ្វើការបង្ហាញអ្នកគ្នាទៅពីវិធីលោតដូច Dream ដែលយើងនឹងធ្វើការថត bucket មួយយ៉ាងមកវិត្រៀមខ្លួនក្នុងការដាក់ទឹកនៅនាងដឹងតែគេដឹងនៅមិនដឹងតែមិនដឹងបើមិនដឹងតែមិនដឹងអញចឹងចឹងយើងធ្វើការដាក់ផ្កាជាមួយនឹងបុនមានវានឹងបដូរជាផ្កាទុយទៅជាផ្កាធំមានដូចចំណាយឯទៀតហ្នឹងWhat the ជាខ្លាំងជាកុំតន់ខ្លាំងជាធ្វើតាមសម្រួលវាជាសัตว์ណាខ្លាំងមកវាយនេះយកគ្រូតេមកអញ្ចឹងឯងឲ្យតាំងតពេលចាញ់ងាប់អីមកបន្ទោសអញចរណែអញយកក្រែមកឲ្យតផ្ទុះនេះតាស្អីហ្នឹងនាងខ្លាំង you need to cop មានអណ្ដាមែននឹងទៀតអញអត់បានទេកុំឲ្យមានខ្លាំងឃើញអញកាប់ថ្ងៃមួយស្មានសិនមីខ្លាំងហើយថ្ងៃតែព្រីកវាទៅស្អីផ្កាអើយផ្កាកប៉ាំងប៉ាន់ខាងដោះរយផ្កាអើយទៅចាប់អើយស្រាប់តែមានចម្ងល់ថា Blast Road បានមកពីណាគឺបានមកពីមី Blast នេះមីខ្លាំងឯងធ្វើស្អីទៀតណា Impossible ងាយធ្វើបានយ៉ាងម៉េចខ្លាំងធម្មតាស្ទួយតត្រីវាមិនសូវលយស្ទួយជ្រូកម្ដងហ្នឹងស្ទួយជ្រូកបានស្ទួយខ្លាំងម្ដងមកយ៉ខ្លាំងសួរបួអញស្ទួយថ្ងៃមួយអីយ៉ាពិភពលោកវាមានតែមួយឃ្លាំងមួយដែលមិនសូវគ្រប់មានមួយឃ្លាំងពីរប្រហែលជាពិភពលោកនឹងលាយឆាបដើម្បីបង្កើតជាបរមាណូបំផ្លាញពិភពលោកកាន់តែលឿនជាងកង្កែបទៀតយើងត្រូវបង្កើត Fortune ដើម្បីទៅកាប់មួយឃ្លាំងឲ្យបែកចេញជាពីរព្រោះឆាយយើងធ្វើការដាក់មួយឃ្លាំងទាំងពីរហ្នឹងមកវិញមកឥឡូវយើងមានមួយឃ្លាំងពីរពិភពលោកនឹងលាយឆាបឲ្យជាមិនខានបាយថ្ងៃតម៉ាញដល់ណាទៀតហងកដាយកកដាទៀតអញប្រាប់ថាអញអត់សូវមានទៀនទេ Sister shine bright like a diamond ហើយអ្នកមាន pickaxe មានអីទេណែខ្ចីយកអញសិនណាថ្ងៃកាប់សុបួហងប្រយ័ត្នបាត់ដៃអញសងដៃអញវិញហងចឹងសម្រាប់វីដេអូថ្ងៃនេះមានតែប៉ុណ្ណឹង Credit video goes to Nosep Channel អ្នកគ្នាអាចធ្វើការចូលទៅមើលវីដេអូបន្តរបស់គាត់បានឬក៏ចូលមកមើលបែបវិធីខ្មែរបបផៃរបស់ខ្ញុំជាបានចុងក្រោយវីដេអូក៏សូមជម្រាបសួរពីនេះខ្ញុំបាទសូមអរគុណ See you later បាទ Subscribe ដល់ពេល Bye